ហើយកែលម្អលទ្ធិប្រជាធិបតេយ្យវិលមកការដឹកនាំប្រសើរជាងឪពុកប៉ុន្តែក្នុងរយៈពេលមួយឆ្នាំនេះគឺសារអាមេរិកបានកាត់ផ្ដាច់ថាលោកហ៊ុនម៉ាណែតបានផ្លាស់ប្ដូរគោលនយោបាយទៅលើសោះគឺគាត់ឡើងមកនេះគឺឡើងមកដើម្បីតែការពារសមិទ្ធផលការពារអំណាចប្រជារបស់ពួកគាត់ទីមួយទីពីរហើយមានរដ្ឋបន្ទឹងផ្នែកខាងសិទ្ធិមនុស្សនិងគៀបសង្កត់អ្នកគណៈបកជំទាស់ដែលនៅក្រៅរដ្ឋាភិបាលហើយពួកលោកមនុស្សលេងសេរីបានម
ជាអ្នកទទួលពានរង្វាន់ពីប្រទេសស្អាតក៏ត្រូវបានរដ្ឋាភិបាលរឹតបន្តឹងមិនអោយគាត់ចេញក្រៅប្រទេសទៅទទួលពានរង្វាន់ហើយចំណុចនេះដែលធ្វើឲ្យសហគមន៍អន្តរជាតិនឹងមើលឃើញថារដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតក្នុងរយៈពេលមួយឆ្នាំនេះគឺមិនបានកែលម្អលទ្ធិប្រជាធិបតេយ្យទេអញ្ចឹងការដាក់ទណ្ឌកម្មនេះគឺជាលក្ខសម្បត្តិផលដែលលោកហ៊ុនសែនក៏លោកហ៊ុនម៉ាណែតក៏បានដឹកនាំប្រទេសក្នុងរយ
ហើយធ្វើត្បិតតែក្រសួងការបរទេសសហរដ្ឋអាមេរិកនឹងចេញសហរដ្ឋប្រទេសខ្មែរនឹងចេញសេចក្ដីថ្លែងការណ៍មកថាកុំវាយតម្លៃប្រទេសផ្ដាស់អីជាដើមក៏អ្នកណាក៏មើលឃើញដែរតើការដែលប្រទេសស្វីសអែតបិទស្ថានទូតហើយវិកប្រវិចចេញនឹងក៏មកពីការអន់ចិត្តអន់ថ្លើមនឹងដែរដូច្នេះក្នុងវិស័យការទូតខ្ញុំមើលឃើញថាវាដូចតំណាក់តំណាងរបស់ខ្លួននៅភ្នំពេញដែរហើយធ្វើត្បិតតែក្រសួងការបរទេសសហរដ្ឋអាមេរិកនឹងចេញសហរដ្ឋ
tầm đông tu tư đá nó bé đá tầm nét tầm đông thuê kia kia đây và hú kia kia đấy nâu tài miên tầm nét tầm đông nâu tài dây xua sát có một kênh nâu tài dây nâu tài chanh nhạc nó không cả cao tốt hay trên đám nó miên đây thà chia sẻ nhàn mỗi đại mình toàn thôn ngồi thì còn bản tay ở vây đại bà rom nó cứ nó bé đá bản đá sát tham tu bản đá bản tê thì bây giờ bản tê lục sở đây nó chụp như vậy nhưng khởi hái thà ngặt nghiêm trà nói xong bây là miên ca chặt sẽ cầm một chân nó có hạt đôi chia bản đá kia được tu để nó không bản tê cầm một chia nó hạt đôi chia mình chanh nhặt cao tốt hay phục hồi thì ຈັ່ງໃດນີ້ພິສາຄ້າຍທໍາມະຊາຍໃນຜູ້ຂອດໃບຖ້າໃຈກໍຜູ້ໃຫ້ເລີຍກິເລັງຈັບອໍານະງ່າຍມີໃດຖ້າບໍ່ຍັງບໍ່ຊັ້ນຈິນເນົາຫນີໃຫຍ່ມັນໃດເດບໍ່ຊັ້ນຄ້າຍໂຕຕໍາແນ່ຕໍານອງນັ້ນຄືຊົບຫນີໃຫຍ່ນັ້ນຄືມີໃດທາງອາດມີເລື່ອງການຫຼາຍໃຫ້ດັ່ງນັ້ນໃຫ້ຂ້ອຍເມື່ອເຄີຍຖ້າວີຈະສັນຍານໂດຍອໄວໃດລູກມະນໍລົມເລືອງຫຼັງຈັ່ງຖ້າພຽບອ
mà chấm luôn đại trong khơi là cả đằng non tam bài thứ mấy tam ở đây đại lục quân mà nay ba liên số pizza đó làm được nhất hạ đôi chiếc ocean không vì thế hai miền tây vị thi mùi thế cứ prapra vị thi sắc đào ta vị thi sắc đào trong cầu này chiên cho là sầm nuôi thì pi là bao dương mình ta vị thi sắc đào này ai nâng phơ ở ra ba campuchia bẩn tuân area bật bẩn thu bẩn thoi sát thanh ca nước nông bắc tây campuchia thì chỉ bị xe cá chập chong cá kịp sừng cọt cá cầm riem cầm hai như chợ đào nước lục bột đất sen sợi trong bữa tới cá đã tuần cam rồi có cá đo cá rìa lai rót tạ ba trong cầu là bao tây sợi ai đi còn thì chỉ chấm nước chập đào thì trong nâng dương nâng tam đàn trong học này thật ta nâng miền tham tu rồi có kia là chật tu na tiết đại nâng thưa cái trang nghe được tỏ và đây ở vây đại trai to từ nâng lục chân chân bắc chân mơ tới bồi dương ai từ lơ ở vây đại chỉ ca thay như là bỏ tây ta này vô rồi mà trai hôn sai nó bật tay cái rê long tê là quạt từ tua nhà bạn mình đứt cái từ vua nó bật tay cái rê nó quạt bằng hao đá thành nâng nâng chùm rối nhoi miền ca nó quạt chắp bắp rồi có vùng riêng sẽ cái đây riêng chắp bắp mây muối nó đắt mà nô đại miền nên đi cà tối mà nô đại miền nên đi cà tối nó hiện đang hái thành miền rùm thành sự mai chức ca này là bắp chang dùng với chun mùi chấm đuôn đại kịch quân và thập bá ơi khai tới chiếc crom khi về cỏ được nè bờ sân chiếc nông ca ở đây sẽ cái đây riêng chắp bắp này là một ca là nó cứ cục kia nè đại miền nên đi cà rồi có miền mà tẹt tối về là thập bá nó sẽ tới chiếc crom khi về cỏ thằng ខ្ញុំសង្កាត់ប្រសាសន៍លោកមន្ត្រីសេនស៊ូរីចំណុចនេះជាទូទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែប្រព្រឹត្តបែបនឹងយើងដឹងហើយកាលពីសម័យបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិហើយនឹងបោះឆ្នោតអាណត្តិក្រោយមកទៀតនឹងមានការសម្លាប់ច្រើនណាស់ការសម្លាប់ក្រៅប្រព័ន្ធតុលាការការសម្លាប់សមាជិកគណៈបកប្រឆាំងអ្នកកសែតក្រៅប្រព័ន្ធច្បាប់
ແລະសូវសម្រាប់ប្រហែលហើយយកច្បាប់នឹងដើម្បីយកមកប្រើជាឧបករណ៍ចាប់អ្នកទាំងអស់នោះដាក់គុកទៅវិញងាកមករឿងសាច់រឿងបច្ចុប្បន្នអ្វីដែលលោកថ្លែងនៅប្រទេសកូរ៉េខាងត្បូងនេះវិញពីមុនមកណាយើងឮសូរតែដើម្បីក៏ដើម្បីការពារអំណាចនៃក្រុមគ្រួសារតកូលហ៊ុនលោកដែលលោកថាដើម្បីការពារសន្តិភាពនោះណាលោកបោកប្រាស់ថាការពារសន្តិភាពនឹងលោកថាបើត្រូវសម្លាប់ក៏សម្លាប់ហើយសម្លាប់មនុស្សតិចតួចដើម្បីការពារមនុស្សច្រើនឬមួយក
client ha thloap tae neak dae thloap tae how trâu ban ke mơ khơi rư ko ban ke ha tae chi chun bot chiet rư ko po tiem nang a lâu lang tu nati thmey tae chi phiep vak ko hai chang hai piek phiep vak ko rư ko krom phiep vak ko ni ba jeung mơ tamngon piek trâm u tiem trâm po bot chiet ni vie kran dae chi satrâu robas ratthapiba rư ko robas prateh muay te pantae bo phiep vak ko ni keu chi satrâu robas antra chiet pipop lok sop kpeum chnae khom mơ khơi tha chomho baep ni talop teu avai dae lok chan chat bot ban suor nang keu ratthapiba mon khom mơ teu ratthapiba mon phlas bdo chomho te ko pantae jeung cham sangket bto tiet krai lo mien ka phlas bdo ba sin che knong karanei sekdei prieng chbab dae bonghaup doy atayta nayo rat mantrey Hun Sen nou Korea ni mon trou ban banchun teu saphia dambei a mien ka anuvot ka anamat chbab ni te khom keut tha aich nang ka da tonakam teu leu lok yeung phat ni aich tha che សញ្ញាមួយដែលធ្វើរដ្ឋអភិបាលដូចជំហរដែរប៉ុន្តែខ្ញុំមិនសង្ឃឹមបែបនឹងតោះទេសោះបាទអរគុណឆ្លៀតឱកាសនេះខ្ញុំបើកវងកញ្ចក់បន្តិចដើម្បីពន្យល់ពាក្យភេរវៈនេះបើតាមវចនានុក្រមសម្ដេចជួនណាតភេរវៈនេះមានន័យថាការភ័យខ្លាចភេរវៈកម្មមានន័យថាអំពើណាដែលធ្វើឲ្យមានការភ័យខ្លាចភេរវៈជួនមានន័យថាជួនណាដែលបង្កឲ្យមានការភ័យខ្លាចដូច្នេះតើទីបំផុតទៅតើច្បាប់នឹងដាក់ទណ្ឌកម្មចំពោះអ្នកដែលនឹងតម្លើ
ើគាត់នឹងអាចខ្លាយទៅជាភេរវៈជនបានដែរឬយ៉ាងណាឬមួយអ្នកណាខ្លះដែលធ្វើឲ្យមានការភ័យខ្លាចនៅប្រទេសកម្ពុជានោះបាទនេះគ្រាន់តែថាបើកវងកញ្ចក់ដើម្បីបញ្យល់ពាក្យនឹងបន្តិចទេពាក្យភេរវៈជនភេរវៈកម្មនេះឥឡូវងាកមកលោកទេពមនុស្សរួមវិញដូចខ្ញុំបាទបានសួរលោកបណ្ឌិតសេងសេរីអញ្ចឹងគឺថាតើវាអាចបន្ធូរបន្ថយបរិយាកាសទេលោកបណ្ឌិតសេងសេរីថាដូចអត់ឃើញបន្ធូរអីទេថ្មីថ្មីនេះនាយករដ្ឋមន្ត្រីអូវនឹងរៀបចំច្បាប់ឯណាដើម្បីតម្លើងមនុស្សសាមញ្ញធម្មតាស្ត្រីស្រុកស្រែចំការម្នាក់ឲ្យទៅជាភេរវៈជនផងនឹងមើលទៅបែបមិនបន្ធូរបន្ថយទេពីខាងស្រុកបរាំងវិញមើលទៅឃើញអាចបន្ធូរបន្ថយដែរទេឬមួយក៏ស្តៀងនឹងលោកបណ្ឌិតសេងសេរីដែរចំពោះចំហលោកហ៊ុនសែនឲ្យកូននេះខ្ញុំមើលទៅដូចមិនឃើញមានសញ្ញាណាមួយដែលបញ្ជាក់ថាលោកហ៊ុនសែនឬក៏ហ៊ុនលោកហ៊ុនម៉ាណែតហ្នឹងគាត់មានការបន្ធូរបន្ថយដើម្បីបើកលំហនៃប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពនៅក្នុងប្រទេសកម្ពុជាទេតែខ្ញុំក៏យល់ស្របជាមួយលោកបណ្ឌិតសេងសេរីដែរថាការដាក់ទណ្ឌកម្មលោកលីយុងផាត់នេះគឺស្ទើរតែដូចជាចំណុចចាប់ដើមនៃការដាក់ទណ្ឌកម្មមួយដ៏ធំពីសហរដ្ឋអាមេរិកនិងពីសហភាពអឺរ៉ុបនិយាយឲ្យជាក់ស្ដែងទៅនៅក្នុងរយៈពេលដឹកនាំមួយឆ្នាំរបស់លោកហ៊ុនម៉ាណែតគឺគាត់បរាជ័យទាំងស្រុងនៅក្នុងផ្នែកការទូតដូចជាស្ថានទូតរបស់ប្រទេសស្អែកបានដកខ្លួនចេញឈប់ប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាហើយភាពសញ្ញានៃបរាជ័យនេះគឺមួយឆ្នាំគាត់ដែលលោកហ៊ុនម៉ាណែតគាត់អាចបានធ្វើកំណែតម្រង់យ៉ាងណាដើម្បីឲ្យកម្ពុជាយើងនឹងទទួលបាននៅ EBA មកវិញទេនឹងជាចំណុចសំខាន់ដែលយើងគាត់សង្កល់ថាប្រសិនបើសហភាពអឺរ៉ុបហើយនិងសហរដ្ឋអាមេរិកមិនផ្ដល់នៅ EBA ហើយសហរដ្ឋអាមេរិកនឹងមិនផ្ដល់នៅ GBA GSP មកកម្ពុជាមានន័យថាប្រទេសកម្ពុជាយើងនឹងអាចបានវិវត្តទៅភាពអប្រសើរនាំលទ្ធិប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សមកវិញទេអញ្ចឹងយើងមើលឃើញថាការដែលបិទលំហលទ្ធិប្រជាធិបតេយ្យការដែលសហរដ្ឋអាមេរិកនិងអឺរ៉ុបនៅរក្សាចំហដាក់ទណ្ឌកម្មលើប្រទេសកម្ពុជានេះគឺមានវិបត្តិធ្ងន់ធ្ងរណាស់សម្រាប់ប្រទេសកម្ពុជាទី1ពេលយើងបាត់បង EBA គឺប្រទេសជិតខាងយើងដូចជាប្រទេសវៀតណាមគេទទួលបាននៅ EBA គឺប្រហែលការអនុគ្រោះពន្ធប្រហែលយើងដែរអញ្ចឹងមានន័យថាកម្ពុជាយើងបាត់បង់ភាពប្រកួតប្រជែងនៅក្នុងការទាក់ទាញអ្នកវិនិយោគទុនមកដាក់នៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងសហគ្រាសមួយចំនួនដែលនៅក្នុងប្រទេសកម្ពុជានឹងគេបានរើពីប្រទេសកម្ពុជាយើងនឹងទៅ
từ tăng nữa bởi Việt Nam chứ bởi Việt Nam nó kết bạn tụt khó bởi vì bởi Campuchia anh nó dương mơ khơi anh kia bánh hạ cá tụt đài lúc khôn mà nét bàn chôn mà thích nông bởi thế nó cứ bà ra chơi cho cái sông đêm đó cá đài thuốc ơi bởi Campuchia những bắt bóng cá bởi quốc bởi chơi nhập này tháng tiện kinh viên dục tôn ít cứ bắt bóng cá nghĩa đó bởi chơi bởi rốt khmai chơi chán à dương mơ khơi bởi chơi bởi rốt khmai đài gọt bàn đài tuôn ẩm nói khó bởi vì sai xếp bởi cam bởi dân ạc khôn ít dương viên hốt đó tức bạc hốt đó trong một chút năm và mùi quan liên đô la euro xa rõ ẩm đếch nâng ở rộp nâng cứ chế tích xa đó không dần ra Campuchia chẳng bà xanh là bà thê Campuchia dương nơi tờ nghĩa vân chô tờ ép bà thê chân khlang phay mình vân một chạp vô tích xa rõ ẩm đếch nâng bà thê rộp tế cứ thưa ơi vì sai sẽ kết nâng nông bà thê Campuchia dương nâng thiết đơn đạp chẳng dương mơ khơi nâng nông ca đơn nông rồi bọn lúc hôn mà nay nông lệ về một chút cứ dân mơ mình khơi thác quan đang ách đá cực bì xay để miên bàn hà được nông bà thê Campuchia cứ chỉ bà xe xe tạc kết xong thì sốc nay thang đôi chờ dân bà lên mò Việt Nam nay thang chuông đô mà nụ chạm đất nối cứ mình ách cứ mình bàn lô khôn mình ách còn mình bàn bàn cài bài tế nó đọc thê Campuchia dân lại cho được nông bà tiết tích bây được nông bì phong lúc đài miên ổ kết tích chôn shop bọc nay thang online những trang trình kỳ anh cứ chỉ bàn hà thông để dân mơ khơi thác lô khôn mình ách còn bàn bàn cái làm ó đầm bay thôi ở tuấn ban là ca đi chậm bay được không bớt đi hay ca là dương mới khơi ha mình miên ca ấy đại bay luôn cứ nay cốc đi sai đó đại miên bay hai được không bớt đi cầm chi chặt đi lúc con mà nay đại làm một đồng làm bớt đi cứ mình miên ca bay tuần là sọ nay khang bấm nói có được nhỉ nay khang bấm nói cứ dương mới khơi tha bớt chi bớt mai được không bớt đi à lâu nít cứ quạt miên bấm nói khang nã đời xa tại bắt xe tay cái được không bị bắt xe tay cái những miên bia copy ở nội bài nội dung bài lâu không mà nay còn ai như dây thà, bắt tay cầm bút chia dương miên ca bị vọt miên nay khăn nội dung bài vừa hạ sát nội dung bài cứ còn ai như dây bàn, phần tay sẽ được kết cứ mình ai bảo phải chia bộ đội bàn để dương mới khơi thà bảo sân tin xa ở miên mình lúc tới xa cứ mình lúc cướp lúc nát chân chân miên chân nhẹ cướp cứ cất trâu cam hộp hà đầm bay tua tiến chia bộ chạm, chân bà con ở miên thà bị ca đầm bay từ tinh hộp hà bao từ tua tiến cứ nâng hai cứ chia sẻ nhà mỗi đã sẽ được kết nông bắt tay cầm bút chia nên lẹ đầm đạp làm mình tỉnh, cái này lẹ đầm đạp làm đấy cứ ai thôi ở đó bỏ mỗi người ở lâm bản rồi ấy chia bỏ rớt khi ông chồng và thay đi thả nếu biết là sẽ được cái cam chết lại chọn chia bỏ rớt mình miên thay cá bông từ ao xong thì nia kia mình ai ở miên nuôi đầm bay về từ xong on ra chết để của thì nia kia chết có xây nuôi on ra chết đấy còn nó không thì nia kia chết mai dương ra ngay nó việc cho mới khơi thả phía trên cứ on miên nuôi sau thì miên tè phong tiền phong đấy là nó không thì nia kia chẳng phải là thằng này kia người ta ôm vô trong tiệm trong đây mà chia bỏ rót hai yếu tố luôn hai bà chia bỏ rót mình ai miền núi tỉnh chẳng mình đang nuôi nè thôi ai thằng này kia chia thì bao nhiêu nó ăn miền núi thì chẳng là ca trả cho song núi tuy tuất tư on lại chia bên mình biến thôi ai bờ tây ngôi miền bắc đôi chợ bờ tây sài lăng cá đôi bờ tây bông là đây cho đàm miền cao rồi bà rong được nóng bà nhà này bà ở quận lục tây miền núi không sớm mai nhiều rất mệt rồi nè căn đầm này mà đông sáng sớm bấm bảy năm chết sai sớm năm lục hôn sai mình đã miền Việt Nam một tài sản cái không sợ rất mệt này không niêm chi nhiều rất mệt rồi tầm nang bờ tây mũi mà chụp sợ rất mệt chết phía phía kia thế phải tập bật tại miền cao khốn na nơi bề đầy lục hôn sai ban mà sợ rất mệt này mà đong mà bị chụp ông cả sạp chi chết mũi mau chỉ bờ thiên bờ đô viên diên nên cái dấu từ khốn na không sọc vinh tha chỉ kết từ yona đã Campuchia ban mà cho buộc mà buộc mà muốn để chụp mũi nâng mê được nuông này sợ rất mệt chết đam này cả phố bảo phát thì cả bất khấn nông cả căn ông na chít cả sát vật bảo lục mình đa miền biển na mộc xã rót âm rít nick nông niêm chi bất thiên rót này bất thiên muối chỉ bất mộc rót này bất thiên muối mật đong na lại có phân tài tận tâm nâng nâng lục hôn sai thua bàn bất thiên này thập đại bất thiên bà răng chương từ đó sang Elize na nhằm bài hay nội rót mật trai cô nâng có thua tới mật đong mà cả đại ta lục để mình nô rum kịch thả ta bộ rót khmer mỹ cang áp khmer bà răng nâng mình toàn bàn phơi ao mê đằng nom này này bờ tây bà răng nâng bàn đằng tây bàn nơi tại mặt đòn mặt cao nơi tại miền chơi như ấy từ lô hốt phơi ở miền cao khu sơn la chấm nênh như bài khang cả nạp bạc bị chỉ chân cam bị chia rồi mùi cầm cru sa ta cồn hồn nó ta phơi ai tiết đầm bay ao miền ca chỉ bị xét miền ca đã toàn là cam ấy xã rót âm rít đã toàn là cam chuyên tìm bộ mối bàn là bà răng đưa toàn đại mặt đòn phòng luôn mình nô rum ta phơi với cru cron tây bộ rót khmer bà răng hay nâng phơi ai đó to tiết đại tây và khi ông trong chế độ cán đồng bay thôi cam tiền ấy ở phía bờ rót mai như là nông thì bà răng ấy tìm luôn đồng bay chưa luôn là nông bà ta cam mối đại dương đồng phứ xâm nhập thì không bà đi khóm
hay sầm rạp bạn để xét mình còn tôi cầm đồ ở CD phòng đấy ngay thì mà phê về mũi khai tổ la này chay tôi được dùng luôn tôi nhận một hà hết ấy ban chỉ bảo rằng tôi tuôn luôn hôn sen nên tôi tuôn luôn hôn mà này nó không chấm luôn đài bảo rằng tuôn luôn hôn sen nhưng hôn mà này đi cứ chấm luôn tìm mũi bảo rằng ban kết âm pi phát bây giờ bảo kê khang mình đến phát bây giờ nó cứ bảo rằng ban cho hạt lấy khá tệ tôm chấm mũi mình cả sang song liên duyên họ chẳng cầm quân văn sĩ bảo bảo rằng đài cho hạt lấy khá nên cứ cái ban bẩn cho chỗ lobby đầm bay ơi thiên nhiên tại đây bảo kê nó tuôn luôn luôn hôn sen hay chấm quốc hạ ca tuôn luôn hôn mà này biết được như này cứ nhiên phát bây giờ mũi cứ bảo tệ bảo rằng đấy ban đã phía xa Francophone này cứ phía xa bà răng nâng ôi bà tê kàm bà chiến nâng chô chú mô chì phai cho phép nó không ca đạc bà nà ca ôi miên pra phía xa khmai bà răng nâng chẳng thưa ôi bà răng nâng tự tuôn là lô khôn mà nay ấy chì đầm bấy đạc ôi kàm bà chiến thưa chì phai cho phép chẳng kê kết âm bì phòng bà giói hay nâng khu mà xa bọc kê khlang mê tên chẳng hãy bàn chì miên ca tự tuôn là ដូច្នេះជាសង្ខេបវិញគឺការដែលទទួលនេះដើម្បីប្រយោជន៍ជាងគេទៅធ្វើបដិបត្តិប្រយោជន៍នេះក៏ធ្វើឲ្យក្រុមលោកហ៊ុនសែននឹងក៏គេងយកប្រយោជន៍គេចំណេញនយោបាយដែរដែរតែខ្ញុំមិនសូវមានពេលអរគុណឲ្យលោកទេមនុស្សរងដែលបានឆ្លើយសំណួរនេះខ្ញុំចង់សួរសំណួរចុងក្រោយនេះទៀតយើងមានពេលប្រហែល8នាទីទៀតនេះយើងឃើញទាំងអស់គ្នាហើយថាវាប្រកាសជារដ្ឋាភិបាលក្រុងភ្នំពេញប្រកាសជាមិនបទូបទយបរិយាកាសទេឬមួយក៏មិនថាប្រក
េខាងត្បូងថ្មីៗនេះដូចជាឈាននឹងសំណួរចុងក្រោយហើយបើសិនជាអញ្ចឹងមែនតើពលរដ្ឋខ្មែរអាចនឹងរងវិបត្តិអីទេតើនឹងរដ្ឋាភិបាលកម្ពុជាបើសិនជានៅតែមិនព្រមបន្ធូរបន្ថយអីទេអាចនឹងរងវិបត្តិអីទៀតទេចំពោះការដាក់ទណ្ឌកម្មចុងក្រោយនេះឬមួយក៏អាចនឹងបន្តដាក់ទណ្ឌកម្មបន្តទៅទៀតដែរទេលោកបណ្ឌិតសេងសេរីខ្ញុំមើលពលរដ្ឋទាំងពលរដ្ឋទាំងរដ្ឋាភិបាលកំពុងតែទ្រោមខ្លួនទៅនឹងអំណាចសេដ្ឋកិច្ចជាពិសេសការធ្លាក់ចុះនៃទុនវិនិយោគបរទេសជាពិសេសមកពីប្រទេសលោកសេរីជាមួយនឹងភ្ញៀវទេសចរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើយើងមើលពីមុំវិជ្ជមានខ្ញុំថារដ្ឋាភិបាលលោកហ៊ុនម៉ាណែតគួរតែឆ្លងឱកាសនេះនៅក្នុងការសម្របសម្រួលនយោបាយធ្វើម៉េចយកការដាក់ទណ្ឌកម្មលោកលីយ៉ុងផាត់នេះជាគំរូនៅក្នុងការមកបន្ធូរបរិយាកាសនយោបាយធ្វើម៉េចបង្ហាញព្រោះខ្ញុំគិតថាវានៅមានឱកាសណឡើយនៅក្នុងការបង្ហាញទៅដៃគូអន្តរជាតិជាពិសេសកិច្ចព្រមព្រៀងតាមរយៈកិច្ចព្រមព្រៀងទ្វេភាគីទៅនៅជាមួយនឹងបណ្ដាប្រទេសមហាអំណាចមួយចំនួនខ្ញុំថាបើសិនជាក្នុងករណីរដ្ឋាភិបាលលោកហ៊ុនម៉ាណែតអាចដើរចេញពីគោលនយោបាយឬក៏ដើរចេញពីយុទ្ធសាស្ត្ររបស់ពុកតែបន្តិចអាចខ្ញុំទទួលស្គាល់ថារយៈពេល38ឆ្នាំ40ឆ្នាំនៃការដឹកនាំរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនបង្កើតនៅគេហៅសម្ព័ន្ធមិត្តនៅក្នុងបកហ្នឹងជាពិសេសចំនួនឪពុកហ្នឹងច្រើនណាស់ហើយពួកមនុស្សនៅក្នុងបកចំនួនឪពុកហ្នឹងក៏មានទូនាទីធំធំកាន់ក្តាប់នៅសរសៃសសងសេដ្ឋកិច្ចច្រើនណាស់ដែរនៅក្នុងប្រទេសកម្ពុជាយ៉ាងហើយខ្ញុំថាលោកហ៊ុនម៉ាណែតនៅមានភាពស្ទាក់ស្ទើរច្រើនណាស់ណាមួយក្រែងចិត្តឪពុកខ្លួនឯងផងណាមួយក្រែងចិត្តមិត្តភ័ក្តិណាសហការីចំនួនឪពុកផងខ្ញុំទទួលស្គាល់ថាវាជារឿងដែលលំបាកនៅក្នុងការធ្វើកម្លាំងទ្រង់ប៉ុន្តែអាចថាជាចំណុចចាប់ផ្ដើមដើម្បីរក្សានៅតុល្យភាពឬក៏ស្ថិរភាពរដ្ឋាភិបាលរបស់ខ្លួនផងហើយនឹងបន្ធូរបន្ថយភាពតានតឹងនៃអំណាចសេដ្ឋកិច្ចជាពិសេសអំឡុងពេលដែលពលរដ្ឋកំពុងតែទូលំរែកណាបំណុលរបស់ខ្លួនរបស់ពលរដ្ឋខ្មែរផងខ្ញុំគិតថាវាជាឱកាសដែលគួរតែជាឱកាសដ៏សំខាន់មួយដែលរដ្ឋាភិបាលលោកហ៊ុនម៉ាណែតអាចបង្ហាញនៅសមត្ថភាពខ្លះក្នុងការធ្វើកម្លាំងទ្រង់ដើម្បីធ្វើម៉េចឲ្យមានតុល្យភាពនៃតំណែងតំណងរវាងបណ្ដាប្រទេសលោកសេរីនោះបាទបាទឱកាសតែងតែមានដោយលោកទេពមនោរួមបានលើកអញ្ចឹងសហរដ្ឋអាមេរិកទុកឱកាសឲ្យមួយឆ្នាំក៏ប៉ុន្តែលោកហ៊ុនម៉ាណែតនឹងហាក់ដូចជាមិនឆក់ឱកាសនឹងបានឬមួយក៏គ្មានអ្វីដែលធ្វើឲ្យលោកនឹងអាចទៅឆក់ឱកាសនឹងបានអាចមានគម្រាមអាចប្រព័ន្ធនៃលោកចូលមកនឹងគឺថាវាតឹងតែងពេកឬមួយក៏វាចាក់ឫសទៅហើយដែលធ្វើឲ្យលោកងាកមិនបានក៏មិនដឹងក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងនៅមើលតើតើនឹងឆក់ឱកាសនឹងដែរឬយ៉ាងណាចុងក្រោយបំផុតលោកទេពមនោរមលោកទេពមនោរមបានរៀបរាប់អំពីថានឹងធ្វើបាតកម្មឲ្យអភិវនីអីផងនៅថ្ងៃទី26ខែតុលានេះមិនចឹងទេនៅតែណាបាតកម្មនឹងលោកទេពមនោរមនៅទីក្រុងប៉ារីសបាទនៅក្រុងប៉ារីសយើងធ្វើជាដូចជារៀងរាល់ឆ្នាំប៉ុន្តែឆ្នាំនេះវាមានលក្ខណៈពិសេសត្រង់ថាបាតកម្មសម្រាប់រំលឹកខួបទៀមទីឲ្យមានការគោរពសិទ្ធិសញ្ញាក្រុងប៉ារីសផងហើយទៀមទីឲ្យដកខ្លួនចេញពី
សន្តិសញ្ញាកិច្ចព្រមព្រៀងស៊ីលវីផងនេះគឺជាចំណុចសំខាន់ដែលប្រជាពលរដ្ឋខ្មែរយើងគាត់មានឡើងកម្ដៅខ្លាំងគាត់មានការមិនសប្បាយចិត្តខ្លាំងដែលរដ្ឋាភិបាលខ្មែរយើងបានដាក់តំបន់ខេត្តទាំងបួននោះចូលក្នុងតំបន់អាស៊ីវិនិច្ឆ័យគឺគាត់មើលឃើញភាពគ្រោះថ្នាក់ធំធេងនៅក្នុងឆានាគតប្រទេសកម្ពុជាយើងនឹងបាត់បង់ទៅដីដូច្នេះហើយបានជាគាត់នឹងគឺមានការមិនសប្បាយចិត្តយើងឃើញគំរូសាស្ត្រដូចជាប្រទេសអ៊
ែនតិចជាងហើយប្រជាពលរដ្ឋរុស្ស៊ីនៅច្រើនជាងហ្នឹងគឺប្រទេសរុស្ស៊ីគេបានកាត់ដាច់យកតំបន់គ្រីមៀហ្នឹងទៅគ្រប់គ្រងឥឡូវសង្គ្រាមនៅក្នុងប្រទេសអ៊ុក្រែនហ្នឹងក៏មិនទាន់ចប់នៅឡើយទេហើយការប្រទីនបន្ទុងគ្នានេះគឺធ្វើឲ្យប្រទេសមួយមានសង្គ្រាមចឹងហើយបានប្រជាពលរដ្ឋខ្មែរយើងក៏មើលឃើញច្បាស់ណាស់ថាតំបន់ត្រីកោណហ្នឹងគឺអនាគតនឹងធ្វើឲ្យមានហានិភ័យខ្មែរយើងនឹងបាត់បង់ទឹកដីចឹងហើយបានជាយើងមើលឃើញនៅក្នុងពិភពលោកខ្មែរយើងជាពិភពលោកគឺមានអារម្មណ៍ដូចគ្នាគាត់មានការភ័យព្រួយបារម្ភហើយដល់លោកហ៊ុនសែនឃើញប្រជាពលរដ្ឋព្រួយបារម្ភគាត់បែរជាចង់បង្កើតច្បាប់ដើម្បីដាក់អ្នកដែលទៀមទាអ្នកដែលព្រួយបារម្ភរឿងទឹកដីរបស់ខ្លួនទៅជាភាវរៈជនភាវរៈកយើងនេះហើយជាចំណុចដែលយើងមើលឃើញថាលោកហ៊ុនសែនបានរុញប្រទេសឲ្យឈានចូលទៅនៅក្នុងវិបត្តិចំពោះរដ្ឋាភិបាលជាមួយប្រជាពលរដ្ឋនឹងកាន់តែខ្លាំងយើងមើលឃើញដូចជារដ្ឋាភិបាលលោកហ៊ុនសែននឹងយកប្រជាពលរដ្ឋរបស់ខ្លួនជាសត្រូវតែដោយគាត់មិនបានគិតអំពីកង្វល់របស់ប្រជាពលរដ្ឋទេកង្វល់របស់ប្រជាពលរដ្ឋដែលភ័យខ្លាចបាត់បង់ទឹកដីគាត់បែរជាចង់ទៅបង្ការច្បាប់ដើម្បីដាក់ទណ្ឌកម្មប្រជាពលរដ្ឋខ្លួនឯងទៅវិញអានឹងហើយគឺជាចំណុចដែលអាចវិជ្ជមានដែលលោកហ៊ុនសែនកំពុងតែដឹកនាំប្រទេសសាថ្ងៃនេះចឹងបានយើងមើលឃើញថាចង់អំពីនេះឲ្យប្រជាពលរដ្ឋខ្មែរដែលនៅជុំវិញពិភពលោកដែលនៅក្រៅប្រទេសដែលអាចនិយាយបានដែលអាចធ្វើបាតកម្មបានបញ្ចេញសកម្មភាពបានយើងត្រូវតែធ្វើយើងកុំឲ្យឈោតអត់ដែរព្រោះយើងកើតទាន់នៅក្នុងសម័យមួយដែលយើងមើលឃើញថាសម័យដែលយើងកំពុងតែមានមេដឹកនាំមួយដែលកាត់ទឹកដីឲ្យបរទេស99ឆ្នាំគ្រប់គ្រងតែយើងកើតក្រោយពី99ឆ្នាំតែយើងអាចមិនសង្ឃឹមថានឹងទៅទៀមទាយកទឹកដីយើងមកវិញបានទេខ្ញុំបានព័ត៌មានពីខាងប្រទេសវៀតណាមមកគេនិយាយថារដ្ឋាភិបាលគេបានដាក់វិនិយោគជាង3000លានដុល្លារសហរដ្ឋអាមេរិកហើយសំជាគ្រឹះរឹងមាំជាអគាររឹងមាំហើយមានទាំងលេខលេខានទៀតទៀតហើយគេថាប្រសិនបើប្រទេសកម្ពុជាយើងមានបញ្ហាមួយនៅក្នុងតំបន់នោះគេនឹងមិនដកថយទេគេនឹងយកទ័ពរបស់គេកងទ័ពរបស់គេមកការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋគេអញ្ចឹងហើយយើងមើលឃើញថាចំណុចនេះគឺវាមិនខុសអីពីតំបន់គ្រីមៀដែលអ៊ុយក្រែនកំពុងតែបាត់បង់ទឹកដីដែលរុស្ស៊ីកំពុងតែគ្រប់គ្រងវាទេបាទបាទអរគុណលោកទេមនោរមយើងនឹងតាមដានមើលការលើកឡើងរបស់លោកទេមនោរមនេះថាបានដំណឹងថាវៀតណាមនឹងចំណាយលុយរាប់ពាន់ដុល្លារគណៈបកប្រជាជនកម្ពុជាផងនោះបាទតើទណ្ឌកម្មនេះអាចនឹងធ្វើឲ្យរដ្ឋាភិបាលកម្ពុជាបន្ទន់អេរយាបតខ្លះក្នុងការចាប់ចងនិងគៀបសង្កត់ពលរដ្ឋដែរឬយ៉ាងណាហើយតើរដ្ឋាភិបាលកម្ពុជាអាចនឹងរងវិបត្តិខ្លះឬទេពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកចុងក្រោយនេះបាទយើងនឹងសួរសំណួរនេះទៅកាន់វាគ្មិនកិត្តិយសរបស់យើងក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងងាកមករឿងមួយផ្សេងទៀតអ្នកខ្លោះមើលថាកម្ពុជាខាតបង់ប្រយោជន៍ធំធេងក្រោយប្រទេសស៊ុយអែតបិទស្ថានទូតរបស់ខ្លួននៅក្រុងភ្នំពេញបាទអ្នកខ្លោះមើលមុននឹងមន្ត្រីបកប្រឆាំងលើកឡើងថាការដែលស៊ុយអែតសម្រេចដកស្ថានទូតផ្ដាច់ជំនួយនិងបិទការិយាល័យរបស់ខ្លួនចេញពីកម្ពុជាពេលនេះមកពីប្រទេសនេះអស់ជំនឿជាមួយរដ្ឋាភិបាលកម្ពុជាដែលបានធ្វើឲ្យប្រជាធិបតេយ្យដើរថយក្រោយអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការសិក្សាលោកសេកសុជាតិប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17ខែកញ្ញាថាចាប់តាំងពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមកសហភាពអឺរ៉ុបតាមរយៈប្រទេសស៊ុយអែតបានផ្ដល់ជំនួយជាច្រើនក្នុងការពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាក៏ប៉ុន្តែលោកថាប៉ុន្មានឆ្នាំចុងក្រោយនេះសហភាពអឺរ៉ុបបានសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាចំណែកប្រទេសក៏បានសម្រេចចិត្តបិទស្ថានទូតរបស់ខ្លួននៅកម្ពុជាដោយសារតែប្រទេសទាំងនោះមើលឃើញថារដ្ឋាភិបាលកម្ពុជាមិនបានធ្វើឲ្យប្រសើរឡើងនៅលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្រោយពេលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017លោកសេកសុជាតិយល់ថាបញ្ហានេះនឹងប៉ះពាល់ដល់ការពង្រឹងវិស័យសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនប្រញាប់ដោះស្រាយនោះទេអនុវត្តលទ្ធិប្រជាធិបតេយ្យហើយនឹងការគ្រប់សិទ្ធិមនុស្សបានល្អគឺជាមូលដ្ឋានគ្រឹះមួយដ៏រឹងមាំសម្រាប់ជំរុញតែនីវៀកម្ពុជាឆ្ពោះទៅកាន់ការអភិវឌ្ឍហើយនឹងនីតិរដ្ឋដូច្នេះកម្ពុជាគួរត្រេះរិះហើយនឹងផ្លាស់ប្ដូរអេរយាបថដោយប្រើប្រាស់គោលនយោបាយឆ្នះជាមួយនឹងគ្រប់ប្រទេសទាំងអស់ដែលជាដៃគូនៅលើឆាកអន្តរជាតិហើយក៏វាអាចឆ្នះនៅក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរវាងពលរដ្ឋខ្មែរនិងពលរដ្ឋនៃជាតិដទៃនៅជាមួយពិភពលោកផងដែរ
ការិយាល័យស្ថានទូតស៊ុយអែតប្រចាំក្រុងភ្នំពេញកាលពីថ្ងៃទី16ខែកញ្ញាបានប្រកាសនៅលើ Facebook ថាការិយាល័យមួយនេះនឹងត្រូវបិទជាផ្លូវការនិងឈប់ធ្វើការចាប់ពីថ្ងៃទី 30 ខែកញ្ញានេះតទៅ បន្ទាប់ពីរដ្ឋាភិបាលស៊ុយអែតសម្រេចបញ្ចប់កិច្ចសហប្រតិបត្តិការអភិវឌ្ឍទ្វេភាគីជាមួយកម្ពុជា សេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាស្ថានទូតស៊ុយអែតប្រចាំទីក្រុងបាងកកប្រទេសថៃនិងបន្តដំណាងឲ្យប្រទេសស៊ុយអែតនៅកម្ពុជាហើយការគ្រប់គ្រងការគ្រប់គ្រងដល់ប្រទេសកម្ពុជាយោងទៅតាមយុទ្ធសាស្ត្រតំបន់សម្រាប់កិច្ចសហប្រតិបត្តិការអភិវឌ្ឍជាមួយអាស៊ីនិងប៉ាស៊ីហ្វិកត្រូវបានផ្ទេរទៅអង្គការសហប្រជាជាតិអភិវឌ្ឍស៊ុយអែតស៊ីដានៅទីក្រុងស្តុកតុនស្តុកតុននៅទីក្រុងស្តុកហូមកន្លងមករដ្ឋាភិបាលស
ំលោភសិទ្ធិមនុស្សជាបន្តបន្ទាប់និងចុងក្រោយស៊ុយអែតបានបន្តរិះគន់ករណីចាប់អ្នកនយោបាយនិងយុវជនដាក់ពន្ធនាគារថែមទៀតផងបាទក្រៅពីនេះក្នុងដំណើរទស្សនកិច្ចនៅភ្នំពេញកាលពីខែតុលាឆ្នាំ2017ឯកអគ្គរដ្ឋទូតស៊ុយអែតទទួលបន្ទុកសិទ្ធិមនុស្សប្រជាធិបតេយ្យនិងនីតិរដ្ឋអ្នកស្រីអេនីកាបេនដេវីតធ្លាប់បញ្ជាក់ប្រាប់រដ្ឋាភិបាលកម្ពុជាថាបើគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយនិងបង្ខំឲ្យរដ្ឋាភិបាលស៊ុយអែតគិតគូរឡើងវិញពីទំនាក់ទំនងជាមួយកម្ពុជាជាក់ស្ដែងរដ្ឋាភិបាលស៊ុយអែតកាលពីខែមិថុនាឆ្នាំ2020បានសម្រេចឈប់ផ្ដល់ជំនួយអភិវឌ្ឍដល់រដ្ឋាភិបាលកម្ពុជាដោយសារតែប្រទេសនេះមើលឃើញថាលំហប្រជាធិបតេយ្យនិងការសិទ្ធិមនុស្សនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាទទួលរងការរឹតបន្តឹងខ្លាំងដែលជាមូលហេតុធ្វើឲ្យស៊ុយអែតពិបាកនឹងបន្តកិច្ចសហប្រតិបត្តិការឲ្យបានទូលំទូលាយនិងជិតដិតជាមួយរដ្ឋាភិបាលកម្ពុជាជុំវិញរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃសិទ្ធិមនុស្សរបស់អង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាសង្គមស៊ីវិលសោកស្ដាយដែលប្រទេសស៊ុយអែតបានបិទស្ថានទូតផ្ដាច់ជំនួយដល់កម្ពុជានិងឈប់បន្តការិយាល័យប្រចាំនៅក្រុងភ្នំពេញដែលបញ្ហានេះនឹងធ្វើឲ្យកម្ពុជាខាតបង់ផលប្រយោជន៍ពីព្រោះកន្លងមកស៊ុយអែតបានដើរតួនាទីយ៉ាងសំខាន់ក្នុងការគាំទ្រកិច្ចការជាច្រើនដល់រដ្ឋាភិបាលដល់អង្គការសង្គមស៊ីវិលទៅលើផ្នែកអភិបាលកិច្ចល្អនៅមូលដ្ឋាននិងជាពិសេសផ្ដោតលើគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅពេលដែលស៊ុយអែតដែលធ្លាប់ជួយកម្ពុជាជាច្រើនសម្រាប់ទៅលើវិស័យទាំងអស់នេះប៉ុន្តែឥឡូវគឺស្ថានទូតស៊ុយអែតក៏បានត្រូវដល់ឥឡូវហ្នឹងគឺការឡាយបេសកកម្មរបស់ស្ថានទូតស៊ុយអែតក៏ត្រូវបានបញ្ចប់ទៀតបាទហ្នឹងវាជារឿងមួយសោកស្ដាយពីព្រោះកម្ពុជាយើងនៅតែត្រូវការដើម្បីលើកកម្ពស់ទៅលើលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សអភិបាលកិច្ចល្អក៏ដូចជាគណនេយ្យភាពនៅថ្នាក់ក្រោមជាតិជាបន្តទៅទៀតបាទបាទតកតងក្នុងរឿងនេះដែរលោកសំរងស៊ីដែលជាប្រធានស្ដីទីរបស់គណៈបកសង្គ្រោះជាតិបានបង្ហោះសារនៅលើ Facebook នៅថ្ងៃទី17ខែកញ្ញានេះដែរថាប្រទេសអូស្ទ្រីអែតសម្រេចបិទស្ថានទូតនៅកម្ពុជាបានបង្ហាញថាអំណាចត្រកូលហ៊ុនបរាជ័យទាំងនយោបាយនិងទាំងការទូតលោកសំរងស៊ីបញ្ជាក់ថាទំនាក់ទំនងការទូតគឺមានសារៈសំខាន់ជាមួយប្រទេសណាក៏ដោយតែដោយសារត្រកូលហ៊ុនមិនគោរពសិទ្ធិមនុស្សមិនអាចរក្សាទំនាក់ទំនងការទូតបានលោកបន្តថានយោបាយដែលលោកហ៊ុនសែននៅឯបជិតចិនគណៈចិនក៏មានបញ្ហាសេដ្ឋកិច្ចខ្លាំងនោះដូច្នេះចិនមិនអាចជួយសង្គ្រោះទឹកក្រមត្រកូលហ៊ុនពីទណ្ឌកម្មប្រទេសលោកខាងលិចបានឡើយបាទវិទ្យុអាស៊ីស្រីនៅមិនទាន់អាចតាក់ទងណែនាំពាក្យក្រសួងការបរទេសលោកជុំសន្តិរីដើម្បីឆ្លើយតបនឹងរឿងនេះបានទេនៅថ្ងៃទី12ខែកញ្ញានេះបាទលោកនាងកញ្ញាជាទីមេត្រីតាក់ទងទៅនឹងរឿងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើមហាសេដ្ឋីម្នាក់ដែលជាមនុស្សចិត្តដិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញយើងមានសេចក្តីរាយការណ៍មួយដែលមានចំណងជើងថាហេតុអ្វីបានជាអាមេរិកកាំងដាក់ទណ្ឌកម្មស្ដេចកោះកុងបាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ជាវីដេអូមួយមកថាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងហាមប្រាមមិនឲ្យប្រតិបត្តិការហិរញ្ញវត្ថុអន្តរជាតិលើមហាសេដ្ឋីជនជាតិខ្មែរថៃស្និទ្ធនឹងលោកហ៊ុនសែននិងជាអ្នកកាន់កាប់ហឹបលុយឲ្យបកកាន់អំណាចគឺលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកចំនួន5ទណ្ឌកម្មនេះក្លាយជាទណ្ឌកម្មទី1ដែលសហរដ្ឋអាមេរិកដាក់លើបុគ្គលកម្ពុជាក្នុងអាណត្តិនាយករដ្ឋមន្ត្រីកូនលោកហ៊ុនសែននេះតើមានមូលហេតុអ្វីខ្លះដែលជំរុញឲ្យអាមេរិកដាក់ទណ្ឌកម្មលើលោកលីយ៉ុងផាត់យ៉ាងដូចនេះបាទសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍ជាវីដេអូមួយរបស់អ្នកស្រីសុជីវីដូចតទៅមិនមែនជារឿងចៃដន្យទេដែលអាមេរិកដាក់ទណ្ឌកម្មមហាសេដ្ឋីខ្មែរវ័យ66ឆ្នាំនិងជាមនុស្សចំណិតរបស់លោកហ៊ុនសែនគឺលោកលីយ៉ុងផាត់ដែលសម្បូរទៅដោយរឿងរ៉ាវអាស្រូវពាក់ព័ន្ធនឹងអ ுக ្រិតកម្មថ្នាក់ជាតិរឿងអាស្រូវពាក់ព័ន្ធអ ுக ្រិតកម្មទាំងនេះរាប់ចាប់តាំងពីការច្បាមយកដីធ្លីការបណ្តេញពលរដ្ឋចេញដោយបង្ខំពលកម្មកុមារពាក់ព័ន្ធនឹងឧស្សាហកម្មស្ករអំពៅការជួញដូរមនុស្សការបំផ្លាញខុសច្បាប់ការកាប់បំផ្លាញព្រៃឈើនិងបរិស្ថានការរត់ពន្ធថ្នាំជក់អំពើលាងលុយកខ្វក់ការបើកបនលបែងអនឡាញខុសច្បាប់និងអំពើឆបោកតាមអនឡាញជាដើមទណ្ឌកម្ម
នេះធ្វើឲ្យលោកក្លាយជាបុគ្គលកម្ពុជាទី6ហើយដែលរងទណ្ឌកម្មអន្តរជាតិក្រោមច្បាប់ Global Magnitsky Act ដ៏មានឥទ្ធិពលរបស់អាមេរិកបុគ្គលកម្ពុជា5រូបទៀតដែលរងទណ្ឌកម្មអាមេរិកដែរមុនលោកលីយ៉ុងផាត់គឺមានលោកហ៊ីងប៊ុនហៀងលោកទ្រីភិបលោកគុនគីមលោកទាវិញនិងលោកចៅភិរុនព្រមទាំងគ្រួសារនិងសម្ព័ន្ធអាជីវកម្មរបស់ពួកគេគឺនៅចន្លោះពីឆ្នាំ2018ដល់ឆ្នាំ2021ពេលណាមានការលាតត្រដាងការពិតហើយលើសពីនេះទៅទៀតមានដាក់ទណ្ឌកម្មមកលើជនអក្រិតនឹងគឺជាដំណឹងល្អសម្រាប់ប្រទេសកម្ពុជាហើយជាដំណឹងអាក្រក់សម្រាប់របបហ៊ុនសែនពីព្រោះលីយ៉ុងផាត់គឺគាត់ជាសសសេដ្ឋកិច្ចសសហិរញ្ញវត្ថុសម្រាប់របបហ៊ុនសែនហើយសម្រាប់ត្រកូលហ៊ុនសែនតែម្ដងតែបើសសនោះវាប្រេះវាស្រាំវាត្រូវគេច្រានដួលរលំអានឹងរបបហ៊ុនសែនហើយត្រកូលហ៊ុនសែនក៏មិនអាចនៅគ្រប់គ្រងប្រទេសបានយូរទៀតទេបាទរដ្ឋាភិបាលកម្ពុជាចាត់ទុកការដាក់ទណ្ឌកម្មនេះថាមានចេតនានយោបាយរំលោភអធិបតេយ្យនិងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទណ្ឌកម្មបង្កអត្រពសម្បត្តិនិងហាមប្រាមមិនឲ្យធ្វើប្រតិបត្តិការហិរញ្ញវត្ថុអន្តរជាតិពាក់ព័ន្ធនឹងលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្ម5របស់លោកនេះគឺជាទណ្ឌកម្មទី1ហើយដែលអាមេរិកដាក់មកលើបុគ្គលកម្ពុជាក្នុងអាណត្តិនាយករដ្ឋមន្ត្រីកូនគឺលោកហ៊ុនម៉ាណែតទណ្ឌកម្មនេះកើតឡើងចំពេលដែលរដ្ឋាភិបាលទំនងជាកំពុងជួបប្រទះបញ្ហាខ្វះថវិកាជាតិខណៈរដ្ឋាភិបាលកំពុងធ្វើយុទ្ធនាការភ្លុកទឹកភ្លុកដីរៃអង្គាសលុយពីពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដោយអះអាងថាយកទៅកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនទន្ទឹមនឹងនេះរដ្ឋាភិបាលក៏បានប្រកាសដំឡើងថ្លៃលក់ក្រមងារអង្គការនិងតម្រូវឲ្យបង់វិភាគទានប្រចាំឆ្នាំរហូតដល់$100,000សមាគមអង្គការកម្ពុជាត្រូវបានបង្កើតឡើងស្របតាមអនុសាសន៍ណែនាំតពងពោះរបស់សម្ដេចតេជោនៅប្រមាណជាង1ឆ្នាំមុនទទួលបានទណ្ឌកម្មអន្តរជាតិនេះយីអូនរបស់មហាសេដ្ឋីកាន់សញ្ជាតិ2ខ្មែរថៃរូបនេះហាក់ឡើងស្រើតស្រើតលោកបានក្លាយជាប្រធានសមាគមអង្គការកម្ពុជានៅពាក់កណ្ដាលឆ្នាំ2023ក្រោយមកនៅចុងឆ្នាំដដែលនោះលោកទទួលបានតំណែងជាសមាជិកគណៈអចិន្ត្រៃយ៍និងជាប្រធានគណៈកម្មាធិការហិរញ្ញវត្ថុឬជាអ្នកប្រមូលនិងគ្រប់គ្រងហិបប្រាក់ឲ្យគណៈបកប្រជាជនកម្ពុជានៅពាក់កណ្ដាលខែមេសាលោកទទួលបានក្រុមងារខ្ពស់បំផុតជាលោកអ្នកអង្គការដែលរដ្ឋាភិបាលដាក់លក់ក្នុងតម្លៃ$400,000ទណ្ឌកម្មនេះមានគោលដៅទៅលើលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្ម5របស់លោកដែលរួមមានសម្ព័ន្ធក្រុមហ៊ុន LYP Group រមណីយដ្ឋានអូស្មាច់សណ្ឋាគារ Garden City រមណីយដ្ឋានកោះកុងនិងសណ្ឋាគារភ្នំពេញក្រសួងរដ្ឋាភិបាលអាមេរិកផ្ដល់អំណះអំណាងថាការដាក់ទណ្ឌកម្មនេះគឺដោយសារតែលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សនិងពលកម្មដោយបង្ខំក្នុងចំនួនឆបោកតាមអនឡាញនិងរូបិយប័ណ្ណគ្រីបតូអាមេរិករកឃើញថារមណីយដ្ឋានអូស្មាច់របស់លោកលីយ៉ុងផាត់ពាក់ព័ន្ធនឹងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធខណៈអាជ្ញាធរកម្ពុជាបានស៊ើបអង្កេតជាង2ឆ្នាំមកហើយគឺចាប់តាំងពីឆ្នាំ2022ដល់ឆ្នាំ2024ជនរងគ្រោះបានរាយការណ៍ថាពួកគេត្រូវបានគេល្បួងដោយផ្ដល់នូវឱកាសការងារคล้ายๆដកហូតយកទូរស័ព្ទនិងលិខិតឆ្លងដែននិងត្រូវបានគេបង្ខំឲ្យធ្វើការនៅក្នុងប្រតិបត្តិការឆបោកនានាក្រុមមនុស្សដែលបានស្នើសុំឲ្យគេជួយបានរាយការណ៍ថាពួកគេបានទទួលរងនូវការវាយដំច្រាមធាក់ប្រើដំបងឆក់ចម្រិតទារប្រាក់ឬគំរាមលក់បន្តទៅឲ្យក្រុមជើងកាងឆបោកអនឡាញដទៃទៀតក្រសួងរដ្ឋាភិបាលអាមេរិកបញ្យល់ថាមានសេចក្តីរាយការណ៍ចំនួន2ដែលថាជនរងគ្រោះបានលោតពីលើអាគារនៅរមណីយដ្ឋាននោះបណ្ដាលឲ្យស្លាប់ជនរងគ្រោះដែលត្រូវអាជ្ញាធររំដោះបានពីទីតាំងនោះរួមមានជនជាតិចិនឥណ្ឌាឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីថៃនិងវៀតណាមជាដើមសម្ព័ន្ធក្រុមហ៊ុន LYP Group និងរមណីយដ្ឋានអូស្មាច់ត្រូវអាមេរិកចោទថាជាអ្នកដែលទទួលខុសត្រូវឬសំគំនិតនិងពាក់ព័ន្ធដោយផ្ទាល់និងដោយប្រយោលក្នុងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនេះរីឯការដាក់ទណ្ឌកម្មលើសន្តាគារ Garden City រមណីយដ្ឋានកោះកុងនិងសន្តាគារភ្នំពេញគឺដោយសារតែលោកលីយ៉ុងផាត់ជាម្ចាស់អាជីវកម្មទាំងនេះក្រសួងរដ្ឋាភិបាលអាមេរិកក៏បានលើកឡើងពីការរកឃើញនៅក្នុងរបាយការណ៍ស្ថានភាពជួញដូរមនុស្សប្រចាំឆ្នាំរបស់ក្រសួងការបរទេសអាមេរិកដែលបានចេញផ្សាយកាលពីខែមិថុនាឆ្នាំ2024ដែរថាអំពើពុករលួយនិងការសំគំនិតក្នុងចំណោមមន្ត្រីរដ្ឋាភិបាលក្នុងអក្រិតកម្មជួញដូរមនុស្សនៅតែកើតមានយ៉ាងរីករាលដាលនិងឥតឈប់ឈរនៅកម្ពុជាខណៈជនរងគ្រោះត្រូវគេបង្ខំឲ្យធ្វើការរហូតដល់15ម៉ោងនៅក្នុងមួយថ្ងៃករណីខ្លះជនរងគ្រោះត្រូវគេលក់បន្តទៅឲ្យប្រតិបត្តិការឆបោកតាមអនឡាញឬក្លាយជាជនរងគ្រោះនៃអំពើជួញដូរផ្លូវភេទក៏មាន
ក្រសួងការបរទេសអាមេរិកហៅចំណាត់ការដាក់ទណ្ឌកម្មនេះថាគឺដើម្បីលើកកម្ពស់គណនេយ្យភាពក្នុងការប្រឆាំងនឹងអំពើជួញដូរមនុស្សនិងអំពើរំលោភបំពានផ្សេងៗទៀតខណៈបង្អាក់មិនឲ្យមានការកេងប្រវ័ញ្ចអំពើឆបោកតាមអនឡាញដែលជន់រងគ្រោះជាច្រើនជាពលរដ្ឋអាមេរិកកាំងកន្លងទៅស្ថានទូតសហរដ្ឋអាមេរិកធ្លាប់លាតត្រដាងថាពលរដ្ឋអាមេរិកកាំងបានចាញ់បោកក្រុមអ្នកឆបោកមានប្រភពចេញពីទឹកដីកម្ពុជាក្នុងទំហំទឹកប្រាក់ប្រមាណ100លានដុល្លារនៅទូទាំងពិភពលោកវិទ្យាស្ថានសហរដ្ឋអាមេរិកដើម្បីសន្តិភាពប៉ាន់ស្មានថាកម្ពុជាតែឯងលួចលុយពីពិភពលោកយ៉ាងហោចណាស់ជាង 12,500 លានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំតាមរយៈឧស្សាហកម្មឆបោកតាមអនឡាញចំនួននេះស្មើនឹងពាក់កណ្ដាលនៃផលិតផលក្នុងស្រុកសរុប GDP ផ្លូវការរបស់កម្ពុជាខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជុនច័ន្ទបុតពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងកញ្ញាជាទីមេត្រីនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះយើងនឹងជជែកគ្នាអំពីផលវិបាកនៃការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើមហាសេដ្ឋីខ្មែរគឺលោកលីយ៉ុងផាត់ហើយខ្ញុំបាទមានសំណួរ3ជាសំខាន់ដើម្បីលើកយកមកសួរវាគ្មិនកិត្តិយសរបស់យើងនាទីត្រីនេះសំណួរទាំងនោះមានដូចជាថាតើទណ្ឌកម្មនេះអាចនឹងធ្វើឲ្យរដ្ឋាភិបាលកម្ពុជាបន្ទន់អេរីយ៉ាបាត់ខ្លះក្នុងការបន្ធូរបរិយាកាសចាប់ចងនិងគៀបសង្កត់ដែរឬទេនេះសំណួរទី1សំណួរទី2តើរដ្ឋាភិបាលកម្ពុជាអាចរងវិបត្តិអ្វីខ្លះពីការដាក់ទណ្ឌកម្មចុងក្រោយរបស់សហរដ្ឋអាមេរិកនេះបាទហើយចូលរួមឆ្លើយសំណួររបស់ខ្ញុំនេះគឺមានវាគ្មិនកិត្តិយស២រូបមួយរូបចូលពីប្រទេសអូស្ត្រាលីហើយមួយរូបទៀតចូលពីប្រទេសបារាំងបាទចូលពីប្រទេសបារាំងគឺលោកមនោរមខ្ញុំបាទសូមជម្រាបសួរលោកមនោរមបាទបាទជម្រាបសួរលោកជុនច័ន្ទបុត្រផងដែរបាទហើយជម្រាបសួរលោកបណ្ឌិតសេនស៊ូរីផងដែរបាទសូមជម្រាបថាលោកមនោរមគឺជាប្រធានសាខាគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងហើយវាគ្មិនមួយរូបទៀតដែលចូលរួមជាមួយយើងពីប្រទេសអូស្ត្រាលីនៅប្រទេសមួយដែលកំពុងតែមានផ្ការីនេះផ្ការចាប់ដើមរីនេះគឺលោកបណ្ឌិតសេនស៊ូរីក៏លោកជាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមបាទសូមជម្រាបសួរលោកបណ្ឌិតសេនស៊ូរីបាទបាទជម្រាបសួរបាទជម្រាបសួរលោកជនបុតជម្រាបសួរលោកមនោរមបាទបាទនឹងខ្ញុំបាទបានរៀបរាប់ហើយថាយើងមានសំណួរ2 3សំណួរមួយសំខាន់បំផុតហ្នឹងគឺថាតើមានកត្តាអ្វីខ្លះដែលធ្វើឲ្យសហរដ្ឋអាមេរិកនឹងសម្រេចដាក់ទណ្ឌកម្មទៅលើលោកលីយ៉ុងផាត់ដែលជាមហាសេដ្ឋីហើយជាម្នាក់ដែលកាន់ហិបប្រាក់របស់គណៈបកប្រជាជនកម្ពុជាជាទីប្រឹក្សាផ្ទាល់ជាជំនួយការផ្ទាល់របស់លោកហ៊ុនសែនផងពីព្រោះថាមុនពេលនឹងការសម្រេចដាក់ទណ្ឌកម្មនេះសហរដ្ឋអាមេរិកប្រកាសជាដឹងថាការដាក់ទណ្ឌកម្មទៅលើមនុស្សជំនិតជាអ្នកដែលកាន់លុយកាន់កាក់ជាអ្នកគ្រប់សឹងថាគ្រប់គ្រងសេដ្ឋកិច្ចមួយយ៉ាងសំខាន់របស់គណៈបកប្រជាជនកម្ពុជាណាប្រកាសណាវាប៉ះពាល់ដល់ទំនាក់ទំនងទ្វេភាគីប៉ុន្តែគិតថាប៉ះពាល់យ៉ាងណាក៏ដោយចុះក៏សហរដ្ឋអាមេរិកសម្រេចដែរដូច្នេះសំណួរទី1របស់ខ្ញុំនឹងគឺថាតើមានកត្តាអីខ្លះបើយើងគិតទៅដែលធ្វើឲ្យសហរដ្ឋអាមេរិកសម្រេចដាក់ទណ្ឌកម្មបែបនេះលោកបណ្ឌិតសេងសេរីបាទសម្រាប់ខ្ញុំក្រៅពីអ្វីដែលសហរដ្ឋអាមេរិកបានបង្ហាញថាការដាក់ទណ្ឌកម្មនេះគឺពាក់ព័ន្ធទៅនឹងរឿងអំពើជួញដូរមនុស្សកម្មកម្មអនឡាញហើយនឹងរឿង cryptocurrency សាច់ប្រាក់អនឡាញហ្នឹងយើងឃើញមានកត្តាជាច្រើនទៀតហើយតែខ្ញុំតាមដានគឺរយៈចុងក្រោយនេះខ្ញុំមានការសង្ស័យដែរយើងឃើញថាការចាប់ខ្លួនយុវជនដែលធ្វើកិច្ចការងារសង្គមសកម្មជនបរិស្ថានដែលជាយុវជនសកម្មជនសង្គមដែលភាគច្រើនជាយុវជនយើងឃើញថាស្ថានទូតផ្សេងៗរួមទាំងស្ថានទូតអាមេរិកកាំងផងហ្នឹងហាក់ដូចជាស្ងៀមស្ងាត់មិនសូវជាចេញញាត់អីទេហើយខ្ញុំក៏មានការសង្ស័យថានឹងមានរឿងអីកើតឡើងឥឡូវនេះយើងឃើញហើយថាទោះបីជាទណ្ឌកម្មជាលក្ខណៈបុគ្គលនេះមានការធ្វើឡើងមានការត្រៀមធ្វើឡើងមានផុសតាងច្បាស់លាស់ក្នុងការដាក់ទណ្ឌកម្មនេះក៏ដោយក៏ប៉ុន្តែវាកើតចំពេលដែលស្ថានភាពនៃការវិវត្តសង្គមនយោបាយនៅកម្ពុជានឹងមានភាពផុយស្រួយអាហ្នឹងរឿងទី1រឿងទី2ការដាក់ទណ្ឌកម្មនេះវាកើតចំពេលវេលាដែលកម្ពុជាកំពុងតែមានអំណាចសេដ្ឋកិច្ចណាហើយតកតងទៅនឹងរឿងការមិនការធ្លាក់ចុះនៃទុនវិនិយោគបរទេសហើយរួមទាំងការធ្លាក់ចុះនៃភ្ញៀវទេសចរផងអញ្ចឹងហើយខ្ញុំគិតថាទណ្ឌកម្មនេះនឹងធ្វើឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់រដ្ឋាភិបាល
ជាពិសេសគណៈបព្វជិជនដល់ផ្ទាល់តែម្ដងនោះបាទបាទអរគុណលោកប្រធានសេនស៊ូរីពីខាងប្រទេសបារាំងឯនោះវិញលោកទេមនុរមតើបុរដ្ឋខ្មែរបារាំងមានប្រតិកម្មបែបណាដែរនៅពេលដែលដឹងដំណឹងថាសហរដ្ឋអាមេរិកសម្រេចជាបន្តបន្ទាប់នឹងលោកលីយ៉ុងផាត់ដូចយើងដឹងទាំងអស់គ្នាហើយគឺជាមនុស្សទី6ហើយនៃគណៈបកប្រជាជនកម្ពុជាដែលគេដាក់ទណ្ឌកម្មឯទណ្ឌកម្មដោយលោកនាងបានជ្រាបជ្រោះហើយហើយអ្នកស្រីសុជីវីក៏បានរៀបរាប់មិញដែរគឺថាមានបង្កកទ្រព្យសម្បត្តិផងតកូលរបស់លីយ៉ុងផាត់នេះគ្មានអ្នកណាបាននៅស្រុកអាមេរិកនេះបានតទៅទៀតទេឬមួយក៏មករៀនមកសូត្រអីនោះក៏ចេញចូលលែងបានដែរតើប្រតិកម្មរបស់អ្នកស្រុកបារាំងបែបណាដែរចំពោះស្ថានភាពនេះបាទអរគុណលោកគុនច័ន្ទវត្តខ្ញុំជាអ្នកតាមដានបណ្ដាញសង្គមមួយជាប្រចាំហើយខ្ញុំមើលឃើញសំណេរនិងខមមិនរបស់ប្រជាពលរដ្ឋខ្មែរមិនថាតែនៅស្រុកបារាំងគឺនៅទូទាំងពិភពលោកស្ទើរតែមានការសប្បាយរីករាយនៅក្នុងដំណឹងព័ត៌មានដែលបានដាក់ទណ្ឌកម្មលោកលីយ៉ុងផាត់នេះព្រោះប្រជាពលរដ្ឋគាត់ជាទូទៅគាត់យល់ថាទ្រព្យសម្បត្តិរបស់លោកលីយ៉ុងផាត់ដែលមានបានសម្បូរហូរហៀរសន្ធឹកសន្ធាប់នេះគឺភាគច្រើនគឺបានដោយសារតែកេងប្រវ័ញ្ចទ្រព្យសម្បត្តិជាតិការដែលលោកហ៊ុនសែនគាត់ចាត់ដីធ្លីឲ្យទៅលោកលីយ៉ុងផាត់ដើម្បីគ្រប់គ្រងដូចជាកោះកុងក្រៅហ្នឹងគឺធ្វើប៉ះពាល់ដល់សម្បត្តិធម្មជាតិសម្បត្តិជាតិខ្មែរធំធេងណាស់អញ្ចឹងប្រសិនបើការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនេះអាចជួយសង្គ្រោះឲ្យតំបន់កោះកុងក្រៅហើយនឹងធនធានធម្មជាតិខ្មែរអាចនៅគង់វង្សទៅថ្ងៃអនាគតនោះគឺជាដំណឹងល្អសម្រាប់ប្រជាពលរដ្ឋអញ្ចឹងខ្ញុំឃើញប្រជាពលរដ្ឋផលស្ទើរតែគាត់សប្បាយរីករាយនៅក្នុងតនកម្មដែលសហរដ្ឋអាមេរិកបានដាក់មកលើនេះលោកយុវផាត់នេះហើយចំណុចទី2ខ្ញុំក៏សង្កល់ថាសហរដ្ឋអាមេរិកបានថាបីដូចជាមានការអត់ធ្មត់រយៈពេល1ឆ្នាំដើម្បីគាត់ដូចជារងចាំដំណើរការនៃការដឹកនាំប្រទេសរបស់លោកហ៊ុនម៉ាណែតហ្នឹងដែលបានទៅរៀននៅសហរដ្ឋអាមេរិកហ្នឹងគាត់សហរដ្ឋអាមេរិកយល់ថាប្រហែលជាលោកហ៊ុនម៉ាណែតនឹងអាចផ្លាស់ប្ដូរនៅគោលនយោបាយហើយកែលម្អលទ្ធិប្រជាធិបតេយ្យវិលមកការដឹកនាំប្រសើរជាងឪពុកប៉ុន្តែក្នុងរយៈពេល1ឆ្នាំនេះគឺសហរដ្ឋអាមេរិកបានកត់ស្គាល់ថាលោកហ៊ុនម៉ាណែតមិនបានផ្លាស់ប្ដូរគោលនយោបាយតរិសោះគឺគាត់ឡើងមកនេះគឺឡើងមកដើម្បីតែការពារសមិទ្ធផលការពារអំណាចប្រជារបស់ពួកគាត់ទី1ទី2ហើយមានរឹតបន្តឹងផ្នែកខាងសិទ្ធិមនុស្សនឹងគៀបសង្កត់អ្នកគណៈបកជំទាស់ដែលនៅក្រៅរដ្ឋាភិបាលនឹងគិតតែខ្លាំងថែមទៀតបាទហើយដូចលោកមនិតលេងសេរីបានមានប្រសាសន៍មួយហ្នឹងសំបីតែសកម្មជនបរិស្ថានដែលជាអ្នកទទួលពានរង្វាន់ពិភពលោកប្រទេសទទួលពានរង្វាន់ពីប្រទេសស្អែកក៏ត្រូវបានរដ្ឋាភិបាលរឹតបន្តឹងមិនឲ្យគាត់ចេញក្រៅប្រទេសទៅទទួលពានរង្វាន់ហើយចំណុចហ្នឹងដែលធ្វើឲ្យសហគមន៍អន្តរជាតិហ្នឹងមើលឃើញថារដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនម៉ាណែតក្នុងរយៈពេល1ឆ្នាំនេះគឺមិនបានកែលម្អលទ្ធិប្រជាធិបតេយ្យទេអញ្ចឹងការដាក់ទណ្ឌកម្មនេះគឺជាដឹកសមិទ្ធផលដែលលោកហ៊ុនសែនគាត់លោកហ៊ុនម៉ាណែតគាត់បានដឹកនាំប្រទេសក្នុងរយៈពេល1ឆ្នាំនេះបាទបាទអរគុណគួរឲ្យចាប់អារម្មណ៍ដែរលោកបណ្ឌិតសេងសេរីក្រៅពីអ្វីដែលលោកបណ្ឌិតសេងសេរីលើកឡើងថាមានការជួញដូរអនឡាញមានការជួញដូរមនុស្សរឹបអូសដីធ្លីប្រជាពលរដ្ឋហើយដាក់ការរដ្ឋាភិបាលចាប់មនុស្សអីជាដើមហ្នឹងលោកទេមនុរមថាមកពីសហរដ្ឋអាមេរិកទុកពេល1ឆ្នាំហើយដូចអស់សង្ឃឹមនឹងហ៊ុនម៉ាណែតដែលគិតថាទុក1ឆ្នាំសាកមើលហ៊ុនម៉ាណែតនឹងកែលម្អអីទេប៉ុន្តែមិនផុតនឹងអត់ឃើញកែលម្អឲ្យមកគ្រប់ពេញ1ឆ្នាំតែម្ដងគឺនៅចុងនៅខែសីហានេះគឺគម្រប់1ឆ្នាំនៃការកាន់អំណាចហើយក៏គេចាប់ដើមដាក់ទណ្ឌកម្មតែម្ដងហើយទន្ទឹមនឹងហ្នឹងក៏យើងឮសូយើងដឹងថាស្ថានទូតប្រទេសស៊ុយអែតនឹងក៏បិទការិយាល័យតំណាងរបស់ខ្លួននៅភ្នំពេញដែរហើយធ្វើតែបិទតែក្រសួងការបរទេសសហរដ្ឋអាមេរិកនឹងចេញសហរដ្ឋប្រទេសខ្មែរនឹងចេញសេចក្តីថ្លែងការណ៍មកថាកង្វៃតម្លៃប្រទេសផ្ដាស់អីជាដើមក៏អ្នកណាក៏មើលឃើញដែរតែការដែលប្រទេសស៊ុយអែតបិទស្ថានទូតហើយវិច្ឆិកវិច្ឆិកចេញនឹងក៏មកពីការអន់ចិត្តអន់ថ្លើមនឹងដែរដូច្នេះក្នុងវិស័យការទូតនឹងហាក់ដូចជាឃើញបដាហើយគេលែងប្រើភាសាការទូតអីនឹងចាប់ផ្ដើមបដាហើយគេចាប់ផ្ដើមលែងធោះក្តៅវិញម្ដងតើលោកបណ្ឌិតសេងសេរីឃើញថាបែបនឹងដែរទេហេតុផលមួយនៃការដែលសហរដ្ឋអាមេរិកចាប់ផ្ដើមដាក់ទណ្ឌកម្មទៅលើលោកលីយ៉ុងផាត់នេះក៏មកពីមួយឆ្នាំហើយមើលទៅអត់បានកែអីសោះដែរទេចំពោះរដ្ឋាភិបាលកូនលោកហ៊ុនសែននេះនៅក្នុងវិស័យការទូតខ្ញុំមើលឃើញថាវាដូចតំណែងតំណងទូទៅដែរនៅពេលដែលតំណែងតំណងទ្វេភាគីក្តីពហុភាគីក្តីនៅតែមានតំណែងតំណងនៅតែនិយាយឲ្យស្រួលស្ដាប់ទៅមកគេនៅតែនិយាយនៅតែចេញញាត់នៅក្នុងការកោតទោសអីជាដើមហ្នឹងអាហ្នឹងមានន័យថាជាសញ្ញាណមួយដែលមិនទាន់ធ្ងន់ធ្ងរទេក៏ប៉ុន្តែអ្វីដែលបារម្ភហ្នឹងគឺនៅពេលដែលបណ្ដាស្ថានទូតបណ្ដាប្រទេសជាពិសេសប្រទេសលោកសេរីហ្នឹងឈប់និយាយយើងឃើញហើយថាស្ងាត់ស្ងៀមច្រើនហើយសម្បីតែមានការចាប់សកម្មជនហ្នឹងក៏ហាក់ដូចជាបណ្ដាគណៈរដ្ឋទូតដែលនៅក្នុងប្រទេសកម្ពុជាហ្នឹងហាក់ដូចជាមិន
chênh nhặt cao tốt ấy phục hồi tế. Chẳng hãy... Nhi phía xa khmai lúc bật xây xí, phía xa khmai thầm chai nơi phú khuất bái, thật chai cũng phú hồi lấy. Kì lên chạp rõm. Nâng ai miền đây thầm bồi dân, bồi nâu, bồi xin trên nâu nì giấy mà nay thế, bồi xin là khai đồ tùm nè tùm nón nó người chục nì giấy, nó cứ miền đây thầm là ai miền rương cả làng hai. Bởi chân hãy trong mơ khơi anh thầm, vì chia sẻ nhan đôi dạo bay đây lúc mà phía ớt mốt rồi có ca bắt đầu lọc ca hồi lúc hôn bản này dạng bên mà chân năm nó không ca bằng hai nhầm tì xe mặt phía nó không ca được nôn hay bần đa lúc xảy ra bần đa tụt mà chẳng luôn để chọn khơi là ca được nôn tạm bài thức mây tạm ở quay để lúc hôn bản này bàn riêng xô bì xa rõ ràng bình hạ đôi chí ớt sân khẩm vì chân hai miền tại vị thi mùi tế cứ pra vị thi sắc đau ta vị thi sắc đau trong cầu này chiên cho là xung đua tì bì rồi bỏ dương vinh ta vị thi sắc đau này ai nâng phư ở rạp bà Campuchia bần tuân ẻ rìa bật bần thu bần thoi sát thân ca nâng nông bà tế Campuchia thì chỉ bị xe ca chạp chong ca kịp sẵn cót ca cùng riêng cùng hai như chạy đau nâng lục bộ đất xanh xử đi trong bớt tớ ca đá tôn là cam rư của ca đó ca rìa lây rọt tà ba trong cầu rồi bỏ tế xử ai đi còn thì chỉ chung nó chạp đau thế nhóm nâng dân tạm đàn thằng học nghĩa là ta nâng miên sẽ tham tu rồi có kẻ là cho tu na tiết đại nâng thưa cái trang nghe này bắt đầu vấn đề ở đây đại trai to từ nâng lục chân chân bắt chân mơ tới bồi dưỡng ai từ lơ ở đây đại chỉ cả thay như là tây tạng này vô rồi mà trai hôn sai nó bắt tay cái rê long tê là quạt từ tua nhà bạn mình đứt cái từ vua nó bắt tay cái rê nó quạt bằng hai đá thành nâng chùm rối nhau miền ca nó quạt chắp rồi có vùng riêng sẽ cái đây riêng chắp thằng bay muối nó đắt mà nô để miền nên đi cà tối mà nô để miền nên đi cà tối nó việc đăng hái thằng miền rùm thằng sự mà chức ca đây là papa chang dùng bị chun mùi chấm đuôn đây kịch quân và thập bá ơi khai tới chiếc crom khi vẽ cỏ được nè bờ sân chiếc nông ca ở đây sẽ cái đây riêng chắp này là một ca là nó cứ cục kia nè để miền nên đi ca rồi có miền mà tẹt tôi vì là thập bá nó sẽ tới chiếc crom khi vẽ cỏ thằng ngọc ខ្ញុំសង្កត់ប្រសាសន៍លោកមន្ត្រីសេនស៊ូរីចំណុចនេះជាទូទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែប្រព្រឹត្តបែបនឹងយើងដឹងហើយកាលពីសម័យបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិហើយនឹងបោះឆ្នោតអាណត្តិក្រោយមកទៀតនឹងមានការសម្លាប់ច្រើនណាស់ការសម្លាប់ក្រៅប្រព័ន្ធតុលាការការសម្លាប់សមាជិកគណៈបកប្រឆាំងអ្នកកសែតក្រៅប្រព័ន្ធច្បាប់ណាស្រេចតែនឹងចិត្តតែម្ដងហើយការស៊ើបអង្កេតនឹងគឺចង្អុលបង្ហាញថាគឺការកាប់សម្លាប់នេះគឺប្រព្រឹត្តដោយអាជ្ញាធរដែលគ្រប់គ្រងដោយរដ្ឋាភិបាលរបស់លោកហ៊ុនសែននេះតែម្ដងបន្ទាប់មកទៀតលោកដូចំហលែងសូវសម្លាប់ប្រមាណហើយយកច្បាប់នឹងដើម្បីយកមកប្រើជាឧបករណ៍ចាប់អ្នកទាំងអស់នោះដាក់គុកទៅវិញងាកមករឿងសាច់រឿងបច្ចុប្បន្នអ្វីដែលលោកថ្លែងនៅប្រទេសកូរ៉េខាងត្បូងនេះវិញពីមុនមកណាយើងឮសូរតែដើម្បីការពារអំណាចនៃក្រុមគ្រួសារតកូលហ៊ុនលោកដែលលោកថាដើម្បីការពារសន្តិភាពណាលោកបោកប្រាស់ថាការពារសន្តិភាពនឹងលោកថាបើត្រូវសម្លាប់ក៏សម្លាប់ដែរសម្លាប់មនុស្សតិចតួចដើម្បីការពារមនុស្សច្រើនឬមួយក៏ដើម្បីការពារអំណាចរបស់លោកក៏ប៉ុន្តែទីបំផុតលោកដូចំហលោកថានឹងប្រកាសច្បាប់មួយដាក់ពួកនឹងឲ្យទៅជាក្រមភេរវៈជនដូច្នេះមានន័យថានេះជាការបន្ទន់ចំហដែរទេគាត់បើជាងសម្លាប់ចោលអីប្រហែលថ្ងៃមុនមកកូរ៉េនឹងគាត់ថាសម្លាប់ចោលផងនោះយើងសង្កេតឃើញចេះអានេះបើយើងនិយាយតាមបែបកំ plaign ថាធ្លាប់តែអ្នកដែលធ្លាប់តែហៅត្រូវបានគេមើលឃើញឬក៏បានគេហៅថាជាជនក្បត់ជាតិឬក៏ពួកឧទាមហ្នឹងឥឡូវឡើងតួនាទីថ្មីទៅជាភេរវៈកហើយអញ្ចឹងហើយពាក្យភេរវៈកឬក៏ក្រមភេរវៈកនេះបើយើងមើលតំនឹងពាកត្រឹមឧទាមត្រឹមពោះក្បត់ជាតិនេះវាគ្រាន់តែជាសត្រូវរបស់រដ្ឋាភិបាលឬក៏របស់ប្រទេសមួយទេប៉ុន្តែភេរវករនេះគឺជាសត្រូវរបស់អន្តរជាតិពិភពលោកស្អប់ខ្ពើមដូច្នេះខ្ញុំមើលឃើញថាចំហបែបនេះត្រឡប់ទៅអ្វីដែលលោកចិនចាត់បត់បានសួរហ្នឹងគឺរដ្ឋាភិបាលមិនខ្ញុំមើលទៅរដ្ឋាភិបាលមិនផ្លាស់ប្ដូរចំហទេក៏ប៉ុន្តែយើងចាំសង្កេតបន្តទៀតក្រែងលោមានការផ្លាស់ប្ដូរបើសិនជាក្នុងករណីសេចក្តីព្រៀងច្បាប់ដែលបង្ហើបដោយអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននៅកូរ៉េនេះមិនត្រូវបានបញ្ជូនទៅសភាដើម្បីឲ្យមានការអនុវត្តការអនុម័តច្បាប់នេះទេខ្ញុំគិតថាអាចនឹងការដាក់ទណ្ឌកម្មទៅលើលោកយាយយងផាត់នេះអាចថាជាសញ្ញាមួយដែលធ្វើឲ្យរដ្ឋអភិបាលដូចចំហរដែរប៉ុន្តែខ្ញុំមិនសង្ឃឹមបែបនឹងទៅសោះបាទអរគុណឆ្លៀតឱកាសនេះខ្ញុំបើកវងកញ្ចក់បន្តិចដើម្បីពន្យល់ពាក្យភេរវៈនេះបើតាមវចនានុក្រមសម្ដេចជួនណាតភេរវៈនេះមានន័យថាការភ័យខ្លាចភេរវៈកម្មមានន័យថាអំពើណាដែលធ្វើឲ្យមានការភ័យខ្លាចភេរវៈជនមានន័យថាជនណាដែលបង្កឲ្យមានការភ័យខ្លាចដូច្នេះតើទីបំផុតទៅតើច្បាប់នឹងដាក់ទណ្ឌកម្មចំពោះអ្នកដែលនឹងតម្លើងកម្រិតអ្នកដែលមនុស្សសាមញ្ញធម្មតាឲ្យទៅជាអ្នកភ័យខ្លាចនឹងបានដែរឬយ៉ាងណាស្ត្រីម្នាក់ដែលទៅបញ្ចេញយោបល់នៅលើ Facebookតើគាត់នឹងអាចខ្លាយទៅជាភេរវៈជនបានដែរឬយ៉ាងណាឬមួយអ្នកណាខ្លះដែលធ្វើឲ្យមានការភ័យខ្លាចនៅប្រទេសកម្ពុជានោះ
បាទនេះគ្រាន់តែថាបើកវងកញ្ចក់ដើម្បីពន្យល់ពាក្យនឹងបន្តិចទេពាក្យភេរវជនភេរវកម្មនេះឥឡូវងាកមកលោកទេពមនុស្សរួមវិញដូចខ្ញុំបានសួរលោកបណ្ឌិតសេងសេរីអញ្ចឹងគឺថាតើវាអាចបន្ធូរបន្ថយបរិយាកាសទេលោកបណ្ឌិតសេងសេរីថាដូចអត់ឃើញបន្ធូរអីទេថ្មីថ្មីនេះនាយករដ្ឋមន្ត្រីឪនឹងរៀបចំច្បាប់ឯណាដើម្បីតម្លើងមនុស្សសាមញ្ញធម្មតាស្ត្រីស្រុកស្រែចំការម្នាក់ឲ្យទៅជាភេរវជនផងនឹងមើលទៅបែបមិនបន្ធូរបន្ថយទេពីខាងស្រុកបរាំងវិញមើលទៅឃើញអាចបន្ធូរបន្ថយដែរទេឬមួយក៏ស្តៀងនឹងលោកបណ្ឌិតសេងសេរីដែរចំពោះជំហរលោកហ៊ុនសែនឪកូននេះខ្ញុំមើលទៅដូចមិនឃើញមានសញ្ញាណាមួយដែលបញ្ជាក់ថាលោកហ៊ុនសែនឬក៏ហ៊ុន